ម្ដងនេះនាយក្រូចលែងមែនតែនហើយដែលបានធ្វើការឡាយ Facebook ប្រកាសនៅក្នុងការបញ្ចប់កងត្រាជាមួយនឹងស្ថានីយទូរទស្សន៍ស៊ីធីអិនដែលជាកន្លែងកំណើតដែលធ្វើឲ្យនាយក្រូចមានអនាគតក៏ដូចជាមានកេរ្តិ៍ឈ្មោះល្បីល្បាញរហូតមកដល់សព្វថ្ងៃនេះដោយតែប្រិមត្តទាំងអស់គ្នាបានដឹងរួចមកហើយតទៅជាមួយនឹងការប្រកាសរបស់នាយពាក់មីនៅលើបណ្ដាញសង្គមតទៅជាមួយនឹងការរឹតបន្តឹងច្បាប់ខ្លាំងពេកបាទនៅក្នុងស្ថានីយទូរទស្ស
ការបង្ហើបរបស់នាងពមីភ្លាមបាទស្រាប់តែពេលថ្មីថ្មីម្សិលមិញនេះនាយក្រូចក៏បានធ្វើការផុសវីដេអូមួយតាក់ទងជាមួយនឹងការបង្ហាញអំពីលិខិតបាទក៏ដូចជារៀបរាប់អំពីការចាក់ចេញបាទអំពីស្ថានីយ៍ទូរទស្សន៍ CTN ដោយបញ្ចប់កុងត្រានៅក្នុងនោះយើងឃើញថាអ្នកដែលឈប់ពី CTN នោះគឺមិនមែនតែនាយក្រូចទេគឺមានជាបន្តបន្ទាប់ដូចជាលោកតាវីតើក៏គម្រោងនឹងឈប់បាទនាយពមីក៏ឈប់ផងដែរហើយក៏មានតារាផ្សេងផ្សេងនាយក្រាន់បាទឬក៏អ្នកដែលកាន់ការងារ CTN ជាច្រើនទៀតដោយសារតែគំនាបនៅក្នុងការងារអញ្ចឹងហើយបានជាគាត់នាំគ្នាចាក់ចេញពី CTN ពិតជាមានការសោកស្ដាយខ្លាំងមែនទែនបាទចំពោះការសម្ដែងសមត្ថភាពរបស់ពួកគាត់បាទយើងឃើញថាដោយសារតែអ្នកគ្រប់គ្រងថ្មីធ្វើឲ្យពួកគាត់នឹងចាក់ចេញពីការងារដែលគាត់ស្រឡាញ់ហើយជាកន្លែងដែលផ្ដល់កំណើតឲ្យគាត់មានអនាគតរហូតមកដល់សប្ដាហ៍នេះបាទអញ្ចឹងគឺពួកគាត់ម្នាក់ម្នាក់មិនចង់ចាក់ចេញទេបើមិនជិមិនមានមូលហេតុមួយឲ្យពួកគាត់ចាក់ចេញនោះអញ្ចឹងដើម្បីដឹងកាន់តែច្បាស់នោះប្រិយមិត្តទាំងអស់គ្នាទស្សនានៅវីដេអូបន្តិចយើងខ្ញុំនឹងធ្វើការបង្ហាញជូនតទៅជាមួយនឹងការរៀបរាប់របស់នាយក្រូចដូចតទៅសួស្ដីពុកម៉ែបងប្អូនបងអស់គ្នាបាទប្រិមិត្តទាំងអស់ទីរួមរាប់អានបាទថ្ងៃនេះដែរគឺជាថ្ងៃដែលខ្ញុំចាក់ចេញពីស៊ីរ៉េហើយបាទឥឡូវនេះគឺការនេះគឺជាការដែលពាក់លើកចុងក្រោយមកបញ្ចប់កុងត្រានៅស៊ីរ៉េបាទឆ្នាំចាំមើលខ្ញុំទៅកន្លែងណាទៀតចាំបងប្អូនទស្សនាវីដេអូក្រោយក្រោយបាទនឹងអរគុណច្រើនអូមកមកបាត់កងការយកផ្លាក់ឡានផ្លាក់យមអោយខាង CBS វិញបានផ្លាក់ឡានបាទហើយឥឡូវគឺថាខ្ញុំបានសញ្ញ័យបាត់កងត្រារួចហើយទាំងកាតព្រមទាំងបានឡានអីគឺបានបុលឲ្យស្គរមក CBS វិញហើយហើយចុងក្រោយគឺបាននៅលិខិតបញ្ជាក់ការងាររយៈពេលជាង10ឆ្នាំនៅ CBS បានដើម្បីរកការងារថ្មីធ្វើអរគុណច្រើនអរគុណ CBSហើយខ្ញុំក៏សូមអរគុណដែរដល់ស្ថានីយ៍ទូរទស្សន៍ CTN ដែលធ្វើឲ្យខ្ញុំមានភាពល្បីល្បាញតាំងពីដើមរហូតមកបើមិនជាអត់មាន CTN ទេពួកខ្ញុំក៏មិនអាចមានកេរ្តិ៍ឈ្មោះកិត្តិយសល្បីល្បាញដល់ថ្ងៃនេះដែរសូមអរគុណបាទដូចដែរប្រិយមិត្តទាំងអស់គ្នាបានសន្តាប់នៃការបកស្រាយរបស់នាយក្រូចលើបណ្ដាញសង្គម Facebook រួចហើយបាទគាត់សម្រេចចិត្តនៅក្នុងការបញ្ចប់កុងត្រាជាមួយនឹង CBS បាទស្ថានីយ៍ទូរទស្សន៍ CTN ហ្នឹងអញ្ចឹងគឺគាត់មានតែរោគការងារថ្មីបាទហើយថតវីដេអូឲ្យប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនាហើយជាពិសេសគឺគាត់ក៏មានក្រុមតន្ត្រីសម័យមួយផងដែរហើយគាត់ក៏មានការងារដើរកាត់សក់បន្ថែមទៀតអញ្ចឹងទោះបីជាគាត់ឈប់ពី CTN ក៏គាត់នៅតែរកចំណូលបានជាធម្មតាប៉ុន្តែធម្មតាទេកន្លែងដែលផ្ដល់កំណើតគឺគាត់មិនចង់ចាក់ចេញទេបាទគាត់តែងតែលេខកំ plock កំ plain នៅក្នុងកម្មវិធីផ្សេងផ្សេងដើម្បីបំរើអារម្មណ៍ទស្សនិកជនទូទាំងប្រទេសដែលទស្សនាតាមរយៈ YouTube Facebook ឬក៏ទូរទស្សន៍ឥឡូវនេះគឺគាត់ចាក់ចេញនាំគ្នាចាក់ចេញជាបណ្ដាបណ្ដាហើយពិតជាគួរឲ្យស្ដាយខ្លាំងមែនទែនមិនគួរណាខាងស្ថានីយ៍ទូរទស្សន៍ CTN គ្មានដំណោះស្រាយក៏ដូចជាបាទមានការបាទកុំឲ្យពួកគាត់ចាក់ចេញបាទថែរក្សាពួកគាត់គឺជាការល្អបំផុតបាទមិនគួរណាឲ្យគាត់មានការអន់ចិត្តក៏ដូចជាមានការចាក់ចេញជាបណ្ដាបណ្ដាអញ្ចឹងទេដូច្នេះរឿងរ៉ាវព័ត៌មានមួយនេះយើងខ្ញុំក៏ធ្វើការបញ្ចប់អរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានហើយចុងក្រោយសូមកុំភ្លេចជួយចុចពី Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្ទាប់ទៀតពីឆានែលយើងខ្ញុំសូមអរគុណសូមជម្រាបលា